มกูคลาดเอาไหมเนี่ยเนี่ยคลาดเอาไหมงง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 ដើម្បីបញ្ជាអំពើហិង្សាបើបងប្អូនប្រជាពលរដ្ឋមានទំនាស់ដែលត្រូវដោះស្រាយនោះក្រុមប្រឹក្សាឃុំសង្កាត់មានតួនាទីយ៉ាងសំខាន់ក្នុងការជួយសម្របសម្រួលទំនាស់របស់បងប្អូនដោយផ្អែកតាមគោលការណ៍ច្បាប់រៀបចំដោយក្រសួងមហាផ្ទៃនាយកដ្ឋានរដ្ឋបាលមូលដ្ឋានឧបត្ថម្ភដោយគម្រោងអភិវឌ្ឍក្រុមប្រឹក្សាឃុំសង្កាត់ CCDP